ការបះបោរជនជាតិចាមប្រឆាំងនឹងគោលនយោបាយរបស់ខ្មែរក្រហមនៅភូមិភាគបូព៌ានិងបស្ចិមនៅក្នុងភាសាខ្មែរពាក្យថាខ្មែរអ៊ីស្លាមសំដៅទៅលើក្រុមជនជាតិភាគតិចរស់នៅក្នុងប្រទេសដែលជាកាន់សាសនាអ៊ីស្លាមនិងត្រូវបានដាក់ឈ្មោះដោយសម្ដេចនរោត្តមអំឡុងរបបសង្គមរាស្ត្រនិយមឆ្នាំ1955ដល់ឆ្នាំ1970ប៉ុន្តែក្នុងការប្រើប្រាស់ភាសាខ្មែរពាក្យមូស្លីមមិនត្រូវបានគេលើកយកមកនិយាយដើម្បីសំដៅដល់អ្នកកាន់អ៊ីស្លាមទេអ៊ីស្លាមសំដៅទាំងអស់សាសនានិងមនុស្សដោយមានភាសាចាមជាភាសាកំណើតអង្គការ Minority Rights Group International បានបែងចែកជនជាតិចាមនៅកម្ពុជាជា3ក្រុមគឺចាមដើមកំណើតម៉ាឡេ Polynesia ជ្វាភាគច្រើនមានដើមកំណើតមកពីចាវ៉ាប្រទេសឥណ្ឌូនេស៊ីនិងសាហិតជនភៀសខ្លួនពីអតីតអាណាចក្រចម្ប៉ាពួកគេរស់នៅជុំស្រុកឧដុង្គក្នុងខេត្តកំពង់ស្ពឺកំពង់ចាមកំពតពោធិ៍សាត់បាត់ដំបងកំពង់ធំកណ្ដាលក្រចេះនិងភ្នំពេញជនជាតិចាមមកសាងសហគមន៍របស់ពួកគេក្បែរជនជាតិខ្មែរភាគច្រើនធ្វើឲ្យជនជាតិចាមចេះនិយាយភាសាខ្មែរហើយមានមួយចំនួនធំបានរៀបការជាមួយជនជាតិខ្មែរក៏ដូចជាជនជាតិភាគតិចចិននិងវៀតណាមដែរមេដឹកនាំអ៊ីស្លាមម្នាក់ដែលត្រូវបានគេស្គាល់ថាជាហាគីមទទួលខុសត្រូវភូមិចាមនីមួយៗហើយភារកិច្ចរបស់គាត់នៅក្នុងសហគមន៍រួមមានផ្ដល់ការអប់រំការគោរពសាសនានិងធ្វើជាចៅក្រមអាជ្ញាកណ្ដាលប្រសិនបើមានជម្លោះកើតឡើងដោយផ្អែកលើប្រភពឯកសារខ្មែរនិងបរទេសជាច្រើននៅមុនឆ្នាំ1975ចំនួនជនជាតិចាមគឺមានចន្លោះពី 150,000 នាក់ទៅ 250,000 នាក់ដែលមានវិហារអ៊ីស្លាមចំនួន118នៅទូទាំងប្រទេសក្នុងសម័យសង្គមរាស្ត្រនិយមបើប្រៀបធៀបជាមួយក្រុមជនជាតិភាគតិចដទៃទៀតដូចជាចិននិងវៀតណាមជនជាតិចាមបានទទួលឋានៈសង្គមនិងនយោបាយខ្ពស់ដោយសារពួកគេត្រូវបានទទួលស្គាល់ដោយរាជរដ្ឋាភិបាលជាពលរដ្ឋនៃប្រទេសកម្ពុជាដោយជនជាតិខ្មែរដែរនៅពេលព្រះអង្គម្ចាស់នរោត្តមសីហនុត្រូវបានទម្លាក់ចេញពីអំណាចនៅខែមីនាឆ្នាំ1970ជនជាតិចាមជាច្រើនជាពិសេសអ្នករស់នៅក្នុងខេត្តកំពង់ចាមបានចូលរួមជាមួយសម្ដេចដែលចងសម្ព័ន្ធភាពជាមួយខ្មែរក្រហមដូច្នេះតាំងពីមុនឆ្នាំ1975ខ្មែរក្រហមមានប្រជាជនចាមរស់នៅក្នុងតំបន់ដែលខ្លួនគ្រប់គ្រងរួចទៅហើយពួកគេបានជ្រើសរើសជនជាតិចាមជាច្រើនដើម្បីធ្វើជាកម្មាភិបាលក៏ដូចជាទាហានបដិវត្តន៍នៅពេលខ្មែរក្រហមចាប់ផ្ដើមរឹតបន្តឹងការគ្រប់គ្រងរបស់ខ្លួនលើប្រជាជនជាតិចាមដែលមានទំនៀមទម្លាប់វប្បធម៌សាសនាប្រព័ន្ធសង្គមនិងសាសនាខុសប្លែកពីគេត្រូវបានមើលឃើញជាការគំរាមកំហែងមួយដល់របៀបវីរៈកុម្មុយនីសរបស់ខ្លួនលោកឃីនិនបានកត់សម្គាល់ថាភាពតានតឹងរវាងខ្មែរក្រហមនិងជនជាតិចាមបានកើតឡើងនៅដើមឆ្នាំ1972ហើយការតវ៉ាជាច្រើននិងការបះបោរប្រឆាំងនឹងគោលនយោបាយរបស់ខ្មែរក្រហមនៅភូមិភាគបូព៌ានិងបស្ចិមបានកើតឡើងក្រោយមកទៀតជាលទ្ធផលសហគមន៍ចាមជាច្រើនត្រូវបានផ្លាស់ទីលំនៅហើយជនជាតិចាមភាគច្រើនត្រូវបានសម្លាប់ឬក៏ចាប់ខ្លួនខ្មែរក្រហមបានបិទវិហារអ៊ីស្លាមហើយបានហាមឃាត់ការសូត្រមន្តសកម្មភាពទាំងនេះបានបង្ខំឲ្យពួកគេភៀសខ្លួនចូលទៅទីក្រុងនានាដូចជាខេត្តកំពង់ចាមភ្នំពេញ
ហើយថែមទាំងជំរុញពួកគេឲ្យចូលរួមជាមួយលន់នល់ដើម្បីប្រយុទ្ធទប់នឹងខ្មែរក្រហមក្រោយខែមេសាឆ្នាំ1975ដោយសារពួកគេរស់នៅកន្លែងនានាទូទាំងប្រទេសបានធ្វើឲ្យសហគមន៍ចាមឆ្លងកាត់របបខ្មែរក្រហមតាមរបៀបខុសៗគ្នាស្រដៀងគ្នានឹងប្រជាជនដទៃទៀតដែរពួកគេត្រូវបានបង្ខំឲ្យចាកចេញពីទីប្រជុំជនហើយទិសដៅចុងក្រោយរបស់ពួកគេគឺផ្អែកទាំងស្រុងលើពួកខ្មែរក្រហមដែលជាអ្នកចាត់ទីកន្លែងឲ្យពួកគេរស់នៅសមាជិកគ្រួសារពួកគេត្រូវបានបំបែកពីគ្នាដោយសារត្រូវគេចាត់តាំងឲ្យទៅធ្វើការនៅកន្លែងផ្សេងគ្នាទាំងបុរសនិងស្ត្រីត្រូវគេឲ្យទៅសាងសង់ទំនប់ប្រឡាយលើកដីនេសាទចិញ្ចឹមសត្វនិងកាប់អុសជាដើមលោកសោះប៉ុនយ៉ាមីនជនជាតិចាមក្នុងសម័យខ្មែរក្រហមនៅក្នុងការសិក្សាអំពីការចងចាំរបស់ស្ត្រីមូស្លីមក្រោមរបបខ្មែរក្រហមអ្នកស្រាវជ្រាវ Farimaso បានបង្ហាញនៅទស្សនវិជ្ជាសំខាន់ដែលខ្មែរក្រហមបានធ្វើទៅលើជនជាតិចាមរួមមានសម្រាប់មេដឹកនាំសាសនាគ្រូបង្រៀនអ៊ីស្លាមនិងអ្នកដែលប្រឆាំងនឹងបដិវត្តន៍បំផ្លាញគម្ពីរគួរអាននិងសៀវភៅដទៃទៀតពាក់ព័ន្ធនឹងសាសនាបំពានលើវិហារអ៊ីស្លាមនិងទីបញ្ចុះសពបិទសាលារៀនបង្ខំមនុស្សឲ្យជឿលើអង្គការកុំជឿព្រះបង្ខំមនុស្សឲ្យធ្វើការធ្ងន់ដោយសង្ឃឹមថាពួកគេនឹងភ្លេចការបន់ស្រន់បង្ខំឲ្យមនុស្សបោះបង់ចោលសាសនាដើម្បីពួកគេធ្វើការកាន់តែច្រើនប្រមូលផ្ដុំមនុស្សចូលសហគមន៍ពុទ្ធសាសនាខ្មែរដែលជាប្រជាជនភាគច្រើននិងចាត់ទុកពួកគេជាជនជាតិខ្មែរលោកអេងកុងថៃបានធ្វើការពិពណ៌នានៅក្នុងសៀវភៅរបស់លោកអំពីអត្តសញ្ញាណរបស់ជនជាតិចាមនៅក្នុងប្រទេសកម្ពុជាថាខ្មែរក្រហមបានបង្ខំជនជាតិចាមឲ្យស៊ីសាច់ជ្រូកបង្ខំស្ត្រីកាត់សក់ខ្លីមិនឲ្យទទួលក្បាលមិនឲ្យនិយាយភាសាចាមបង្ខំពួកគេផ្លាស់ប្ដូរឈ្មោះនិងបំបែកសហគមន៍ពួកគេក្នុងករណីខ្លះខ្មែរក្រហមថែមទាំងបានបង្ខំពួកគេឲ្យរៀបការជាមួយជនជាតិខ្មែរនៅក្នុងពិធីរៀបការអាពាហ៍ពិពាហ៍សមូហភាពទៀតផងនៅដើមឆ្នាំនៃរបបនេះសហគមន៍ជនជាតិចាមមួយចំនួនជាពិសេសអ្នកដែលរស់នៅក្នុងភូមិភាគបូព៌ាបានក្រោកឈរប្រឆាំងនឹងអាជ្ញាធរខ្មែរក្រហមដោយសារពួកគេប្រឈមមុខនឹងការរឹតបន្តឹងការអនុវត្តសាសនាលោកម៉ាត់ស្លាយម៉ាន់ជាជនជាតិចាមម្នាក់ដែលបានរត់គេចទៅព្រំដែនថៃក្នុងខែមីនាឆ្នាំ1976បានប្រាប់លោក François Bonso អំពីព្រឹត្តិការណ៍នៅក្នុងភូមិមួយក្នុងស្រុកក្រូចឆ្មាឧបទ្ទវហេតុនេះបានផ្ដើមឡើងដោយជនជាតិចាម2នាក់បងប្អូនបានវិលត្រឡប់មកស្រុកកំណើតវិញបន្ទាប់ពីបានធ្វើទាហានខ្មែរក្រហមនៅពេលមកដល់ផ្ទះពួកគេសង្ឃឹមថានឹងបញ្ចុះបញ្ចូលឪពុកឲ្យចូលរួមក្នុងបុព្វហេតុកុម្មុយនីសដោយប្រាប់គាត់ពីបទពិសោធន៍របស់ពួកគេជាទាហានខ្មែរក្រហមក្នុងនោះមានការសម្លាប់ទាហានខ្មែររបស់លន់នល់និងការបរិភោគសាច់ជ្រូកឪពុកខឹងសម្លាប់កូនប្រុសរបស់ខ្លួនបន្ទាប់មកគាត់បានប្រាប់អ្នកភូមិចាមថាគាត់បានធ្វើដូច្នេះដោយសារពួកគេបានប្រាប់គាត់ពីការស្អប់ខ្ពើមរបស់ពួកខ្មែរក្រហមទៅលើអ៊ីស្លាមក៏ដូចជាចាមបន្ទាប់មកកំហុសបានផ្ទុះឡើងក្នុងចំណោមអ្នកភូមិដែលបានសន្យាសម្លាប់ទាហានខ្មែរក្រហមនៅក្នុងតំបន់ចោលទាំងអស់នៅក្នុងយប់នេះនៅពេលព្រឹកព្រលឹមបានមកដល់កងកម្លាំងខ្មែរក្រហមបានចុះមកដល់តំបន់នោះជាមួយនឹងអាវុធធុនធ្ងន់និងបានឡើងព័ទ្ធភូមិហើយសម្លាប់អ្នកភូមិនេះគ្មានសល់លោកអ៊ីសេនបានប្រាប់មូលហេតុនៃការបះបោរជនជាតិចាមនៅកោះផលឧបទ្ទវហេតុស្រដៀងគ្នានេះបានកើតឡើងនៅឆ្នាំដដែលនៅកោះផលអំឡុងពេលបុណ្យម៉ារ៉ាដុនខែកញ្ញាឆ្នាំ1975ដែលជារយៈពេលនៃការតមអត់អាហាររបស់ពួកមូស្លីមហាម៉ាស់ប៊ីនធីហ៊ូសែនរៀបរាប់ពីព្រឹត្តិការណ៍នេះដោយចង្អុលបង្ហាញពីការប្រឈមមុខគ្នារវាងអ្នកភូមិនិងទាហានខ្មែរក្រហមដែលចង់បញ្ឈប់អ្នកភូមិពីការតមអត់អាហារនិងការសូត្រមន្តបន្ទាប់ពីបរាជ័យក្នុងការពង្រឹងបំរាមនេះជាច្រើនដងរួចមកកងទ័ពត្រូវបានបញ្ជូនមកភូមិនេះពួកគេបានចាប់យុវជន2នាក់
រួចហើយបានសម្លាប់ម្នាក់ក្នុងចំណោមនោះនិងដោះលែងម្នាក់ទៀតឲ្យត្រឡប់ទៅភូមិវិញបន្ទាប់ពីនោះលោកហាយម៉ាស់បានបង្ហាញពីអំពើហិង្សានៅកោះផលដែលលោកបានមើលឃើញនិងសាក្សីមួយចំនួនបានលើកឡើងថាមនុស្សទាំងអស់ត្រូវបានបាញ់សម្លាប់បន្ទាប់ពីការបង្ក្រាបនេះពួកខ្មែរក្រហមបានយកឧបទ្ទវហេតុនេះជាឧទាហរណ៍មួយដើម្បីគំរាមជនជាតិចាមនៅក្នុងភូមិដទៃទៀតដែលហ៊ានប្រឆាំងនឹងគោលនយោបាយរបស់ពួកគេមិនវិញលោកពូបានលើកឡើងអំពីការហាមឃាត់របស់ខាងខ្មែរក្រហមថាតើការហាមឃាត់របស់គេនឹងហាមឃាត់ទៅលើការនិយាយភាសាឬមួយហាមឃាត់ទាំងការគោរពបូជាទៀតការហាមឃាត់ទាំងអស់នោះវាខ្ញុំចង់បញ្ជាក់ឡើងវិញថាជាពិសេសចត់នៅលើបញ្ហាភាសាភាសាចាមគេមិនអោយនិយាយចាមទេហើយដូចខ្ញុំបញ្ជាក់មកថាតាំងពីហូបចុកតាំងពីស្លៀកវាស្រីស្រីឲ្យកាត់សក់អញ្ចឹងប្រពៃណីអ៊ីស្លាមអត់មានទេអញ្ចឹងវាលក្ខណៈហ្នឹងធ្វើឲ្យខ្ញុំចាប់អារម្មណ៍ហើយរស់នៅដោយលំបាកបាទអរគុណពូដោយសារចេះថាតើមានការបើកប្រជុំជានៅភូមិហ្នឹងបានគេជំរាបថាធ្វើអីត្រូវហាមធ្វើអីគេមិនឲ្យធ្វើអញ្ចឹងតើមានប្រជុំហ្នឹងដែរអត់ខ្ញុំសូមជម្រាបថាគោលការណ៍អ្វីក៏ដោយតែគេមានគោលការណ៍មកគេហៅប្រជុំទាំងអស់គ្នាគេដើម្បីជម្រាបមកផ្សព្វផ្សាយពីគោលការណ៍ទាំងអស់នោះអញ្ចឹងគេអត់មានថាលីកលឺតាមគេថាគេមិនឲ្យហូបទេចេះចោះលឺតាមគ្នាអត់ទេគោលការណ៍វាមានប្រធានសហគមន៍គេស្អីគេហៅមកប្រជុំឬក៏ប្រធានឃុំគេមកប្រជុំដាក់គោលការណ៍មកមិញលោកពូបានលើកឡើងអំពីការហេតុការណ៍ដែលកើតឡើងអញ្ចឹងខ្ញុំចង់ដឹងថាតើក្រោយពីប្រហែលខែហ្នឹងមានហេតុការណ៍អ្វីដែលកើតឡើងនៅក្នុងភូមិសុកវល់ពូខ្ញុំសូមជម្រាបថានៅរបបនោះរយៈកាលនៅក្នុងឆ្នាំ1975នឹងដដែលអញ្ចឹងរបបនោះមានការរឹតបន្តឹងពីបញ្ហាសាសនាបង្ខំឲ្យស៊ីសាច់ជ្រូកហើយបិទមិនឲ្យសម្យ៉ាងអ្វីផ្សេងៗទៀតអញ្ចឹងវាប៉ះពាល់លើអត្តសញ្ញាណរបស់ចាមខ្ញុំហើយធ្វើជាពិសេសការហូបចុកអញ្ចឹងហូបមិនឆ្អែតចែករបបហូបមិនឆ្អែតអញ្ចឹងបង្ខំឲ្យធ្វើការធ្ងន់ធ្ងរបំផុតលក្ខណៈការរស់នៅទាំងអស់នោះហើយធ្វើឲ្យខ្ញុំចាប់អារម្មណ៍ខ្លាំងបំផុតលើបញ្ហាការរស់នៅលោកពូថាគេហាមចុះរឿងបញ្ហាហូបចុកនោះតើគេបង្ខំឲ្យយើងហូបឬមួយអត់បង្ខំទេគេដាក់ឲ្យយើងហូបការបង្ខិតខំហ្នឹងគឺជាគេជំរុញឲ្យយើងហូបកាលណាបើយើងអត់ហូបគេថាយើងនៅកាន់ជំនឿគេថាយើងនៅជំនឿសាសនាជំនឿអីអញ្ចឹងគេចោទប្រកាន់ថាយើងនោះអត់ចោទជំនឿសាសនាអីអញ្ចឹងបងន័យថាគេមានការតាមដានទៅមុខទៀតអញ្ចឹងបើសិនជាអ្នកណាឲ្យមិនហូបហើយនិយាយឲ្យខ្លីតែប្រឆាំងអ្វីតែគោលការណ៍របស់គេហ្នឹងគេថាគេចោទថាយើងខ្មាំង